ចាអរគុណអីអរគុណអរគុណបងមកអីហើមកអីហើមបងឲ្យគាត់ធ្វើចាស់ព្រោះគាត់ចូលយូរហើយគាត់ដឹងអីប្រាប់គាត់ធ្វើទៅពោះបន្តផងថ្ងៃនេះថ្ងៃនេះពាក់ឈុតថ្ងៃនេះពាក់ឈុតពណ៌បៃតងបងទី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 បងហើមកបងហើមកអុយមិនខ្ញុំប្រាប់បងអញអត់នេះចឹងបងឲ្យបងអញហើបងអញនៅដដែលដដែលចឹងបងមិញជួយក្មួយផងចង់ឲ្យគេជួយលុះត្រាណាតែយើងជួយខ្លួនឯងចាមានដាក់មកបងបងហើដាក់មកមានតែបងចិនពូមានចិនម្ដងម្ដងតតបានបងបងសំឡេមួយឈុតឲ្យប្របពូនមកបងអត់មានលុយទិញទេយកមកឈុតទៅក៏លាបអត់សស្អាតដូចគេដែរអូនបើចង់ដូចគេតោះតែយើងលាបថែរហូតចាអស់ពីមួយខ្លងចូលមួយខ្លងអូនណាបើសិនយកត្រឹមតែមួយកំប៉ុងលាបទៅឲ្យតែមួយមួយភ្លឺស្បែកទេដូចអ្នកខ្លះចឹងទៅគាត់ឥឡូវខ្ញុំសុំលើកពីអ្នកប៉ប្រមូលមាត់អីវិញលក្ខណៈថាប៉ម្ដងមិនចាញ់ពណ៌ឯងបងប្អូនតោះយើងទៅថែរហូតទៀតអាហ្នឹងអញ្ចឹងណាហ្នឹងហើយបងដាណាមូលសក់អញ្ចឹងទៅស្អាតអរគុណច្រើនអូនអរគុណអរគុណឲ្យគាត់លើកសំខាន់ដាក់រហូតចាអរគុណច្រើនបងចាអាយដល់ Hello Idol Hello កុំអត់អឺខ្ញុំសាកមើលសិនបងបើត្រូវចាំជួយទិញហើមកបងអីវ៉ាន់ហើឡើងមកលើមកប្រាប់5ដងណាមកអីសួស្តីចាសួស្តីអ្នកទាំងអស់គ្នាអត់លុយទិញទេស្អាតខ្លាំងណាស់អីអរគុណច្រើនអូនអរគុណបងប្អូនអ្នកដែលគាត់ចង់បានមាសចង់បានពេជ្របងប្អូនអាចមកមើលដល់ហាងគ្រាប់តបានដាក់ត្រូវដៃខ្ញុំមិនដាក់ទៅឆ្ងាយពិបាកទាញដដែលហ្នឹងសួស្តីអូនស្អាតណាស់អរគុណច្រើនបងអរគុណអរគុណអរគុណមនុស្សអីមើលយូរកាន់តែស្អាតទៅស្អាតមើល3ឆ្នាំទៀតរត់តែស្អាតអូនហើយមើល3ឆ្នាំទៀតរត់តែស្អាតបងប្អូនតែស្អាតនៅហាងអត់ចាំទៅទិញលេមកដាណាមួយកំប៉ុងថែមស្ប៉ាអត់ចាលេមកកំប៉ុងថែមស្ប៉ាអូនលេមកកំប៉ុងថែមស្ប៉ានេះណងណាថែមស្ប៉ាហ្វ្រីសេវាអូនណាឥឡូវនេះកម្មវិធីយើងចិត្តចប់ហើយកម្មវិធីរង្វាន់បើកភ្លាមត្រូវភ្លាមចិត្តចប់ណាអូនណាចាកម្មវិធីរង្វាន់យើងចិត្តចប់ហើយអញ្ចឹងសូមបញ្ជាក់ណាចប់នៅចុងខែ6នេះប៉ុន្តែបើសិនជាបងប្អូនបានរង្វាន់តូចបងប្អូនបើកទៅនៅតែមានលុយសុទ្ធនៅក្នុងនឹងដដែលរហូតទេប៉ុន្តែយើងចប់នៅក្នុងការខែ6នេះហើយចាបើបានរង្វាន់ធំគឺយើងអត់ដូរដូចគ្នាណាសូមបញ្ជាក់តាមរយៈវីដេអូមួយនេះសាវទុកណាបងប្អូនអញ្ចឹងតាមរយៈវីដេអូមួយនេះសូមបញ្ជាក់ម្ដងទៀតចាលេចូលច្បាស់ផងយើងបើសិនបងប្អូនបើកទៅឃើញលុយសុទ្ធភ្លាមៗបងប្អូនយកធម្មតាប៉ុន្តែបើសិនជាលក្ខណៈថាបងប្អូនបើកទៅត្រូវរង្វាន់$1,000 $10,000ឬមួយក៏$500អញ្ចឹងយើងត្រូវមានអាក្រដាស់ហ្នឹងយកមកដោអញ្ចឹងគឺយើងឈប់ដោនៅចុងខែ6នេះហើយចូលខែ7គឺយើងឈប់តែម្ដងណាអូនណាចាសូមបញ្ជាក់កន្លែងហ្នឹងឲ្យច្បាស់ហើយលេចូលច្បាស់ចាប់ពីខែ7ទៅគឺយើងទិញគឺយើងអត់មានតាមរង្វាន់នេះទេអញ្ចឹងសូមបញ្ជាក់ណាបងប្អូនចារាល់ការ live ខ្ញុំតាមដានដាច់បាយដាច់ទឹកអើយអរគុណច្រើនអរគុណអរគុណចា
ចឹងអ្នកដែលគាត់ចង់បានជាមួយនឹងផលិតផលឬមួយក៏ចង់ចូលរស់ស៊ីបងប្អូនអាចចូលបានណាចាតាមរយៈតំណាងចៃចាយឬមួយក៏បងប្អូនចូលមកថាខាងក្រុមហ៊ុនផ្ទាល់ហ្មងក៏បានដែរហើយអ្នកឯគាត់ចង់បានពេជ្រល្អល្អខ្ញុំឃើញគេយកឈ្មោះបងកលូនតោអអាហ្នឹងពេជ្របោកប្រាស់បងនិយាយទៅធម្មតាបើសិនជាជឿក៏ជឿតែមិនជឿក៏ហីតែអាហ្នឹងពីព្រួយគេដោយសារយើងជឿដោយមានការគិតការពិចារណាកាលណាតែយើងអត់មានភាពលោភលន់ណាគេបោកយើងអត់បានទេតែបើសិនជាយើងលោភលន់ណាដោយខ្វះការពិចារណាគឺគេបោកយើងបានដែរបងប្អូនសាក់គិតបន្តិចមើលមានម៉ូតូណាម៉ូតូថ្មីណាដែលគេលក់រាប់ពាន់ដុល្លារហើយគេមកផ្សាយលក់2 300ដុល្លារឬមួយក៏100ដុល្លារជាងបងប្អូនជឿអត់អញ្ចឹងអ្នកខ្លះមានភាពលោភលន់ដល់ទៅពេលលោភលន់ដល់ពេលគេផ្សាយលក់ទៅតាំងផ្សាយលុយផ្សាយកាក់ឲ្យគេអញ្ចឹងទៅដល់ពេលគេចាញ់បោកតាំងខឹងខឹងគេណេះខឹងអ្នកនេះខឹងអ្នកនោះអញ្ចឹងទៅអញ្ចឹងមិនតែមិនតែឈ្មោះខ្ញុំទេអញ្ចឹងឈ្មោះគេគ្រប់គ្នានឹងគេយកទៅដាក់អញ្ចឹងណាចាអញ្ចឹងសូមបញ្ជាក់ផងដែរថាខ្ញុំអត់មានបានដែរលក់ម៉ូតូលក់អីទេយូរឆ្នាំហើយហើយអ្នកណាគេដែលគាត់នៅខ្ញុំឆ្ងល់នៅតែមានអ្នកចាញ់បោកទៀតអត់យល់ម៉ូតូគេរាប់ពាន់ដុល្លារទៅពេលហើយយកមកលក់100ដុល្លារ200ដុល្លារជឿដែរសូម្បីតែម៉ូតូមកទឹកក៏មាន100ជាង200ដែរ100ជាង200ហ្នឹងគ្រាន់តែម៉ាស៊ីនមកដុំហ្នឹងក៏ចង់អស់បាត់ហើយអញ្ចឹងយើងជឿដោយមានការគិតការពិចារណាកុំលក្ខណៈថាបើសិនជាយើងអត់លោភលន់ណាបងប្អូនយើងត្រូវដឹងថាគ្រប់យ៉ាងទាំងអស់បានមកពីការខិតខំប្រឹងប្រែងបើយើងអត់ខិតខំប្រឹងប្រែងទេគឺអត់បានដោយងាយទេហើយរបស់ដែលបានមកដោយងាយបងប្អូនត្រូវពិចារណាថារបស់ហ្នឹងវាយ៉ាងម៉េចឥឡូវខ្ញុំឧទាហរណ៍ដូចលេចូលច្បារយើងលេចូលច្បារយើងមុនពេលដែលបងប្អូនបានរង្វាន់ណាក៏បងប្អូនត្រូវចាយលុយទិញអស់30ដុល្លារដែរបានបងប្អូនបានរង្វាន់ហើយក្នុងបានរង្វាន់ហ្នឹងអញ្ចឹងដែរគេមិនមែនដាក់ដើម្បីបងប្អូនយករង្វាន់ទេគេដាក់ដើម្បីឲ្យលើកទឹកចិត្តទៅកាន់អតិថិជនដែលប្រើលេអញ្ចឹងសម្រាប់អ្នកគាត់ចង់សចង់គាត់ទិញបើថាទិញចង់បានរង្វាន់ក៏ទិញដល់ទៅពេលទិញចង់បានរង្វាន់ដល់ពេលទិញទៅអត់បានរង្វាន់វាទៅជាមានអាកូនចិត្តមួយថាគេនឹងបោកប្រាស់យើងប៉ុន្តែមិនមែនគេបោកទេគឺលក្ខណៈថាគេដាក់នឹងដើម្បីលើកទឹកចិត្តអតិថិជនប្រើប្រាស់លេផងគេមានន័យថាពីមុនមកអត់មានរង្វាន់ឯត្រូវទេប៉ុន្តែក៏មានតែជុំគាត់ទិញប្រើដល់ពេលគាត់ទិញប្រើដល់ទៅពេលហើយយើងអ្នកលើកទឹកចិត្តអ្នកដែលគាត់ទិញប្រើមានន័យថាគាត់ត្រូវទិញលេមួយកំប៉ុងនឹង30ដុល្លារដល់ទៅពេលឥឡូវវគ្គក្រោយនោះគាត់ទិញ30ដុល្លារដដែលប៉ុន្តែនៅក្នុងនោះមានរង្វាន់អញ្ចឹងមានន័យថាខាងក្រុមហ៊ុនលើកទឹកចិត្តទៅកាន់អ្នកប្រើប្រាស់ប៉ុន្តែអ្នកខ្លះក៏ទិញចង់បានរង្វាន់ដល់ពេលយកទៅអត់បានរង្វាន់គាត់ខឹងគេថាគេនឹងបោកប្រាស់តាមការពិតមិនមែនទេនេះគឺជាសធាផងគេអញ្ចឹងខាងខ្ញុំបានប្រាប់ហើយថាលេចូលច្បាស់មានរង្វាន់គ្រប់កំប៉ុងអញ្ចឹងមានន័យថាអញ្ចឹងបើសិនជាបងប្អូនទិញចង់បានរង្វាន់បងប្អូនមិនទិញទេសូមបញ្ជាក់ណាប៉ុន្តែបើបងប្អូនចង់បានសចង់មកចង់បានស្បែកសដូចថាអូលាបលេគេអត់ត្រូវឬមួយក៏អីចាំបងប្អូនលាបលេខ្ញុំហើយបើទៅមានរង្វាន់ក៏យកទៅមិនមានរង្វាន់ក៏អត់ទៅអាហ្នឹងលក្ខណៈថាយើងធ្វើចិត្តអញ្ចឹងជួនកាលយើងបានរង្វាន់ធំថាបានដែរប៉ុន្តែអ្នកខ្លះអត់ទេទិញលេចង់បានរង្វាន់ឬមួយក៏ឃើញគេដាក់រង្វាន់អីគេចង់ទៅទិញហ្នឹងទៅទិញហ្នឹងអញ្ចឹងជាទូទៅផលិតផលគឺគេធ្វើបែបហ្នឹងមានន័យថាគេដាក់ដើម្បីអតិជនផនគេលើកទឹកចិត្តអតិជនផនគេដើម្បីឲ្យកម្លាំងចិត្តទៅការអតិជនផនគេអ្នកដែលគាត់ប្រើប្រាស់ផលិតផលរបស់គេប៉ុន្តែអ្នកខ្លះដឹងឯងទៅទិញចង់បានរង្វាន់ទៅពេលអត់បានខឹងម្ចាស់គេថាគេនឹងបោកប្រាស់បោកអីចឹងទៅតាមក៏ប៉ុតអានឹងមិនមែនមកពីខ្លួនយើងជឿខ្វះការពិចារណាអានឹងអញ្ចឹងណាបងប្អូនចា៎អូខេតោះឥឡូវនេះអ្នកដែលគាត់ចង់បានលេបងប្អូនអាចឆាតចូលភេកបានឬមកចង់រកស៊ីមួយខ្ញុំបងប្អូនអាចឆាតចូលភេកបានភេកខ្ញុំជាប់បងអើយភេកខ្ញុំជាប់បានបងមានបញ្ជី289ប្រកាសបងមានរកស៊ីថ្ងៃមុខជួបចែនៅផ្សារវាលរិញអត់ហ៊ានសុំថតអូផ្សារវិរិញផ្សារវិរិញកាលថ្ងៃដែលទៅនោះគឺមនុស្សច្រើនណាស់បងប្អូនចាមនុស្សច្រើន
អញ្ចឹងសូមប្រាប់ម្ដងទៀតសម្រាប់អ្នកដែលគាត់ចង់បានជាមួយនឹងចាលេចូលច្បាស់ក៏ដូចជាសម្លៃទឹកក្រៃជូតមុខផាន់យើងណាបងប្អូនចាហិច XS សម្រក់រៀងចាណា XS សម្រក់រៀងអីហ្នឹងគឺបងប្អូនអាចយកបានតាមរយៈតំណាងចៃចាយអញ្ចឹងសូមបងប្អូនមុននឹងជឿលើអ្វីមួយត្រូវមានការគិតការពិចារណាផងណាចាចែសូមលេចូលចូលបាមួយកំប៉ុងមកចែទៅនឹងសម្រាលកូនហើយអត់លុយទិញលៀបអូនយកមកកំប៉ុងទៅក៏លៀបអត់បានសដូចចិត្តដែរអញ្ចឹងចាំថ្ងៃណាដែលយើងរស់ស៊ីបានធូរធារបត់ចិត្តគ្រូអេមកកំប៉ុងបងឲ្យបានប៉ុន្តែសួរថាអញនៅពេលដែលចាប់កំប៉ុងអញមានលុយទិញថែមទៀតអត់ឬមួយក៏មានសមត្ថភាពទិញថែមទៀតអត់បើមិនជាយើងអត់ទេមិនបាច់ព្រើល្អជាងពីពួកអីគេអូនមិនថាលេក៏ដោយមិនថាផលិតផលអីក៏ដោយមិនថាការសម្រក់ទំងន់ក៏ដោយមិនថាអីក៏ដោយអូនបើសិនជាអូនលៀបតាមមកកំប៉ុងនឹងហើយអូនឈប់លៀបដដែលអូនបាច់លៀបទេអញ្ចឹងព្យាយាមយើងដោះអំបិលដោះអីដោះសក្រាប់ដោះអីធម្មតាទៅចាអានេះខ្ញុំណែនាំជូនហ្មងបើសិនជាយើងតាំងចិត្តថាយើងលៀបលេហ៎អូនលៀបលេយើងខាត់ស្បែកលៀបលេខាត់ស្បែកលៀបលេអស់ពីមកកំប៉ុងទៅមកកំប៉ុងអស់ពីមកកំប៉ុងទៅមកកំប៉ុងអាហ្នឹងបានយើងអាចស្អាតដូចគេបានអញ្ចឹងមិនអាចឃើញគេស្អាតស្អាតស្អាតណាមិនមែនគេស្អាតមកឆ្វាំងកើតមកស្អាតទេណាអ្នកខ្លះតែតែ20ជាងអូនទៅចាក់ទៅចាក់អីគេមុខស្អីគេបេប៊ីស្អីគេណាឡង់សោះពេញមុខពេញមាត់អស់ហើយអញ្ចឹងលក្ខណៈថាគាត់ចាក់ឡង់សោះហើយដល់ពេលឲ្យមើលទៅឃើញមុខគេឡង់អលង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 គេមលុបប្រតិផលឬមួយអីហ្នឹងអាហ្នឹងលក្ខណៈថាគេមិនមែនស្អាតដោយកើតមកស្អាតទេអូនគេសឹកតែធ្វើនេះធ្វើនោះធ្វើនេះធ្វើនោះអញ្ចឹងណាអញ្ចឹងមកខ្ញុំនិយាយថាអញ្ចឹងបើសិនជាយើងយកមកកំប៉ុងទៅដដែលបងអត់ចិត្តអាក្រក់ទេប៉ុន្តែអូនមានលុយទិញបន្តប្រើលក្ខណៈថាបន្តទៀតអត់អញ្ចឹងណាបើអូនប្រើតែមកកំប៉ុងនឹងដដែលអត់ស្អាតទេសូមបញ្ជាក់អញ្ចឹងតែហ្មងចាខ្ញុំទិញ XS មួយកំប៉ុងប៉យប៉ែតអរគុណច្រើនអូនអរគុណអត់ចិត្តអាក្រក់ទេថ្ងៃមុនទៅចែក Fan 100នាក់ណាបងប្អូននេះទៅចែកសម្លៃហើយនឹងអានេះលេមកុលនេះចែកនឹងចែកអញ្ចឹងទេឲ្យគាត់ទិញហាគាត់ចែក free ហើយដល់ពេលគាត់ប្រើហើយព្រើគឺគាត់ទិញបន្តព្រើទៀតមែនព្រើហើយត្រូវហើយឈប់ព្រើវាអាចស្អាតរហូតតោះយើងដល់ចាស់ទេណូអត់ទេអញ្ចឹងអាយុយើងកាន់តែទៅមុខយើងដើរទៅត្រូវបាក់តេរីខាងក្រៅអីអាផលិតផលហ្នឹងលាបតែម្ដងអត់អាចស្អាតរហូតដល់ចាស់ទេអញ្ចឹងនឹងមានន័យថា free ឲ្យគាត់ហ្នឹងឲ្យគាត់សាក់ជាមួយនឹងផលិតផលផាន់យើងបើមិនជិះព្រើត្រូវអូខេឲ្យគាត់បន្តនៅក្នុងការទិញប្រើប្រាស់តទៀតទៅបើមិនជិះយើងគ្រាន់តែព្រើតាមកំប៉ុងសុំតាមកំប៉ុងហ្នឹងយើងលាបតាមកំប៉ុងហ្នឹងហើយយើងឈប់លាបមិនលាបឯងល្អជាងអញ្ចឹងចាំមើសេដ្ឋកិច្ចអូនរៀងគ្រាន់បានមានន័យថាយើងមានមុខរបរច្បាស់លាស់ឬមួយក៏យើងប្រាក់ចំណូលផងយើងបានកើនឡើងហើយចាំយើងទិញលេយកទៅលៀបរហូតមានន័យថាទិញមួយកំប៉ុងហ្នឹងឬមួយក៏សុំបង់ហ្វ្រីមួយកំប៉ុងហ្នឹងទិញថែម5 6កំប៉ុងតទៀតដើម្បីយើងលៀបបន្តឲ្យស្អាតអូខេចាំយើងទិញបើថាសុំតែមួយកំប៉ុងហើយអូនលៀបហើយអូនឈប់លៀបមិនបាច់ទេអានេះគឺជាការណែនាំផងបងដដែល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 ទៅកាន់អូនក៏ដូចជា fan មួយចំនួនអញ្ចឹងណាចាំចង់ស្អាតអូនអើយមិនមែននៅស្ងៀមស្ងៀមស្អាតបានទេហើយអញឃើញគេណារៀងអ្នកខ្លះរៀងស្អាតអ្នកខ្លះអីអញ្ចឹងណាក៏គេមិនមែនភ្លាមគេស្អាតដែរហើយគេមិនមែនញ៉ាំអត់គិតគេស្អាតដែរការដែលធាត់គឺចេញមកពីការញ៉ាំអញ្ចឹងបើសិនជាយើងចង់សម្រក់គីឡូចង់ស្រក់គីឡូតតែយើងផ្អាកញ៉ាំឬមួយក៏យើងញ៉ាំរបបអាហារម៉ាស់ចាញ់លក់នៅអូនចាបងនៅគេបងម៉ាស់ដោយសារការយឺតយ៉ាវបងដោយសារម៉ាស់តាមកពុតត្រូវចាញ់លក់ថ្ងៃនេះប៉ុន្តែយឺតយ៉ាវអញ្ចឹងតតាពីថ្ងៃទៀតបងអញ្ចឹងអ្នកដែលគាត់ចង់បានណាបងប្អូនអរគ្នាចាសាក់ប្រាទាំងអស់គ្នាជាមួយ XS សម្រក់រៀងមួយកាឡេចូលច្បាស់ផងយើងណាហើយមានរង្វាន់អញ្ចឹងយើងចាប់រង្វាន់នៅក្នុងចុងខែ6នេះណាបងប្អូនណាចាសូមជម្រាបហើយឥឡូវនេះវានៅត្រឹមខែ5ទេអញ្ចឹងចូលខែ6គឺយើងនឹងចាប់រង្វាន់ហើយសូមបញ្ជាក់ចាហើយអ្នកដែលគាត់ចង់បានចាជាមួយនឹងផលិតផលចាអញ្ចឹងចង់បានជាមួយផលិតផលបងប្អូនអាចឆាតចូល page បានចា
នេះប្រភេទ BBCC កញ្ចក់ BBCC កញ្ចក់បងណាចា BBCC កញ្ចក់មកកញ្ចក់10000បងប្អូនមិនបាច់ប្រើម្សៅផាត់ក៏បានលាបតែ BBCC កញ្ចក់មកដាក់តែក្រែមក្តៅក្នុងបន្តិចមកបងប្អូនគឺស្អាតហ្មងដាក់តែក្រែមក្តៅក្នុងបន្តិចមកគឺស្អាតហ្មងតនីណាចាតនីតែម្ដងអ្នកគាត់ចង់បានឆាតចូលពេកអូនណាឆាតចូលពេកណាឆាតចូលពេកតោះឥឡូវនេះអ្នកដែលគាត់លក្ខណៈថាអញ្ចឹងចង់បានសាច់មុខស្អាតម៉ត់ដែលគាត់ខ្ជិលប្រើម្សៅផាត់ណា BBCC ខ្ញុំឲ្យមើលសាច់លេអានេះជាប្រភេទសាច់លេBB cream លាយជាមួយ sunscreen មកកញ្ចប់តែ10000ទេអូនមកកញ្ចប់តែ10000ទេនេះដល់ពេលយើងលាងលាបទៅស្នាមអុចខ្មៅស្នាមជួមអាចរុយអីហ្នឹងគឺថាម៉ត់ផង់ហ្មងបងប្អូនអរគ្នាអត់មានស្នាមទេណាហ្នឹងហើយបញ្ជាក់ឲ្យថាគឺអត់មានស្នាមទេអញ្ចឹងអ្នកដែលគាត់ចង់បានបងប្អូនឆាតចូលពេកណានេះលាបទៅសាច់យើងឡើងម៉ត់មិនថាសាច់ដៃមិនថាសាច់មុខទេបងប្អូន BBCC មកកញ្ចប់10000អូនមកកញ្ចប់10000អូនយកមកប្រអប់ធំ $15អូនយកមកកញ្ចប់10000នេះណាចានេះបងប្អូនឃើញទេចាលាបមកគឺត្រជាក់ហ្មងពីព្រោះអីគេមានសារជាតិ sunscreen ជាតិទឹកនៅក្នុងហ្នឹងហ្មងចា BBCC ហ្នឹងBBCC ចាយអាចាស់លេខ2សម្រាប់មុខម៉េចដែរនិយាយតែអាចាស់លេខ2នេះសម្រាប់អ្នកគាត់ចង់សខ្លាំងអូនមុខទូទៅប្រើបានទាំងអស់ប៉ុន្តែគាត់ហ่าអ្នកខ្លាំងគាត់ចង់សបែបស៊ីចម្ពោះគឺគាត់ប្រើអាចាស់លេខ2ចាប៉ុន្តែនេះខ្ញុំមិនចូលគ្នាហើយណាខ្ញុំយកមកតាមម៉ាឡេទេ BBCC កញ្ចប់នេះខ្ញុំយកមកតាមម៉ាឡេទេដោយសារអីគេចាគឺបញ្ចូលពីរនឹងចូលគ្នាហ្មងមានន័យថាឲ្យប្រើទៅគឺស្បែកយើងថ្លាហើយនឹងមានស្បែកមានសំណើមចេញមកខាងក្នុងហ្មងអញ្ចឹងអ្នកដែលគាត់ចង់បានបងប្អូនឆាតចូលពេកឲ្យហើយណាចាឆាតចូលពេកហ្នឹងហើយចង់បានឆាតចូលពេកណាបងប្អូនហើយជាប្រភេទអ្នកដែលគាត់ចង់បាត់មុនបាត់ជាប់បាត់ស្នាមបងប្អូនលាបជាមួយនឹងលេមង្គលពេលយប់លេមង្គលពេលយប់មកខ្លង3ដុល្លារមកខ្លង3ដុល្លារណាបងប្អូនណាចាមួយខ្លង3ដុល្លារនេះមួយខ្លង3ដុល្លារនេះឃើញហ៎មកខ្លង3ដុល្លារចាអូខេអញ្ចឹងអានេះយើងលាបលេមង្គលពេលយប់ក៏បានហើយលាបលេ BBCC កញ្ចក់ពេលថ្ងៃក៏បានចាលេមង្គលពេលថ្ងៃក៏បានចាណាហើយនេះគឺអ្នកគាត់ចង់សម្រក់រៀងបងប្អូនហើយសូមបញ្ជាក់ផងដែរថាអ្នកដែលគាត់សម្រក់រៀង XS គាត់ញ៉ាំ XS ផងខ្ញុំណាបើសិនជាគាត់ញ៉ាំផ្លែទុរេនគឺគាត់អត់ស្រក់ទេខ្ញុំកាំងគីឡូរយៈពេល4ថ្ងៃគ្រាន់តែខ្ញុំញ៉ាំផ្លែទុរេនចុងមកបន្តិចសោះណាខ្ញុំកាំងគីឡូឡើង4ថ្ងៃអត់ស្រក់ឥឡូវនេះចាប់ផ្ដើមស្រក់ហ្មងអញ្ចឹងខ្ញុំសូមបញ្ជាក់ផងដែរថាអ្នកដែលគាត់ចង់បានចា XS សម្រក់រៀងណាគាត់ចង់សម្រក់គាត់តមផ្លែទុរេនខ្ញុំមិនដឹងថាផលិតផលគេមិនអីទេតែចំពោះ XS ផងខ្ញុំគឺញ៉ាំទុរេនគឺអត់សុខទេចាបើសិនបងប្អូនញ៉ាំទុរេនញ៉ាំទុរេនហើយ10ថ្ងៃក្រោយចាំបងប្អូនញ៉ាំ XS ហ្នឹងនេះខ្ញុំនិយាយអញ្ចឹងហ្មងណាមកណាចានិយាយអញ្ចឹងហ្មងចង់បានលេចង់បានលេឆាតចូលពេកមកអូនចង់បានលេឆាតចូលពេកចាអូនចង់បានលេអូនឆាតចូលពេកណា